សមត្ថកិច្ចបំបីសំណុំរឿងអរិយៈពេលជិតមួយខែទើបចាប់ខ្លួនបានក្រុមចោរប្លន់3នាក់និងអ្នកទទួលផលចោរកម្ម2នាក់បញ្ជូនទៅតុលាការ កំពុងចាមបានបំបីសំណុំរឿងអរិយៈពេល25ថ្ងៃលើករណីលួចមានស្ថានទម្ងន់តោយ៉ាងសកម្មដែលប្រតិបត្តិការនោះបង្ក្រាបបានជនសង្ស័យ3នាក់នៅវិលីមង 12 និង 45នាទីថ្ងៃទី 6 ខែឧសភាឆ្នាំ 2026ជនសង្ស័យចំនួន3នាក់រួមមានទី1ឈ្មោះឡាំឆុនភេទប្រុសអាយុ 35ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅភូមិក្រាំងដងឃុំសំរោងស្រុកបន្ទាយមាសខេត្តកំពតទី2ឈ្មោះហៅស្រីអូនភេទស្រីអាយុ 48ឆ្នាំមានទីលំនៅភូមិវាលស្បើឃុំអំពិលតពកឃុំអំពិលតពកស្រុកអូររាំងអើខេត្តត្បូងឃ្មុំនិងទី3ឈ្មោះហៅស្រីអូនភេទស្រីអាយុ 48ឆ្នាំមានទីលំនៅភូមិវាលស្បើឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមប្រតិបត្តិការចុះបង្ក្រាបនោះដកហូតបានវត្ថុតាងរួមមានម៉ូតូចំនួន3គ្រឿងជាមធ្យោបា
ួន15លើករួចមកហើយនៅក្នុងភូមិសាស្ត្រខេត្តកំពង់ចាមហើយម៉ូតូដែលធ្វើសកម្មភាពយកបានពីអំពើលួចគឺយកទៅលក់ឲ្យមុខសញ្ញាទទួលផលចោរកម្មនៅរាជធានីភ្នំពេញបន្ទាប់ពីទទួលបានចម្លើយសារភាពពីជនសង្ស័យហើយនៅថ្ងៃទី7ខែឧសភាឆ្នាំ2021ស្នងការនគរបាលខេត្តកំពង់ចាមបានបញ្ជាកម្លាំងជំនាញរបស់ផែនការងារនគរបាលព្រហ្មទណ្ឌនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមសហការជាមួយកម្លាំងជំនាញការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលនៃនាយកដ្ឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃបន្តចុះស្រាវជ្រាវបង្ក្រាបខុតខ្លួនបានមុខសញ្ញាទទួលផលចោរកម្មបានចំនួន2នាក់ទៀតនៅចំណុចតាមផ្លូវវិមានឈ្នះឈ្នះស្ថិតនៅសង្កាត់ព្រែកភ្នៅខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញរួមមានទី1ឈ្មោះស៊ូនរស្មីភេទប្រុសអាយុ28ឆ្នាំមានទីលំនៅភូមិ8មុំឃុំ8មុំស្រុកត្រាំងខេត្តតាកែវនិងទី2ឈ្មោះអ៊ួងសុគាភេទប្រុសអាយុ23ឆ្នាំមានទីលំនៅភូមិចុងបឹងឃុំមកាក់ស្រុកអង្គស្នួលខេត្តកណ្ដាលវត្ថុតាងដកហូតរួមមានរថយន្តចំនួន1គ្រឿងប្រើប្រាស់ស្លាកលេខคล้ายๆទូរស័ព្ទដៃចំនួន2គ្រឿងនិងអត្តសញ្ញាណប័ណ្ណនគរបាលជាតិคล้ายๆចំនួន1សន្លឹកបច្ចុប្បន្នជនសង្ស័យទាំង5នាក់រួមនឹងវត្ថុតាងខាងលើត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តកំពង់ចាមចាត់ការតាមនីតិវិធីច្បាប់ពីនាងខ្ញុំសាមសវណ្ណ The Time News